ចាសសូមរីសួរពុកម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលលើកមកនិយាយប្រាប់ពុកម៉ែបងប្អូនអំពីបញ្ហាសុខភាពនិងសម្រស់ចាសផ្លែឈើ4ប្រភេទជាថ្នាំល្អបំផុតសម្រាប់អ្នកដែលឈឺក្រពះចាសផ្លែឈើ4ប្រភេទគឺជាថ្នាំដ៏ល្អបំផុតសម្រាប់អ្នកឈឺក្រពះផ្លែឈើហាក់ដូចជាអាហារមិនអាចខ្វះបានក្នុងរបបទទួលទានប្រចាំថ្ងៃចា៎តែពេលឈឺក្រពះអ្នកបានចង់ប្រើប្រាស់ចា៎ផ្លែឈើប្រភេទណាដើម្បីឲ្យមានប្រយោជន៍សម្រាប់ជំងឺនេះឬនៅចា៎បើសិនយើងមានបញ្ហាឈឺក្រពះអីគឺយើងចា៎គួរតែញ៉ាំផ្លែឈើណាដែលជំនួយដល់ក្រពះយើងកុំឲ្យក្រពះយើងនឹងគឺឈឺលើដើមហើយខាងក្រោមនេះដែរយើងនឹងសូមណែនាំលោកអ្នកនៅចាផ្លែឈើដែលជំនួយនឹងព្យាបាលអាការៈឈឺក្រពះរបស់លោកអ្នកទី1នោះគឺផ្លែប៉មចាផ្លែប៉មជាប្រភេទផ្លែឈើពោពេញទៅដោយជីវជាតិមានប្រសិទ្ធភាពរុញថយក្រោយការរីកចាចម្រើនរបស់បាក់តេរីគ្រោះថ្នាក់នៅក្នុងពោះវៀនប៉ុន្តែគួរទទួលទានប៉មតែមួយផ្លែក្នុងមួយថ្ងៃហ្នឹងគឺបានហើយទទួលទានច្រើនពេកនឹងធ្វើឲ្យចាស់តុលខ្យល់អត្តពលបញ្ច្រាស់មកវិញចាស់ហេតុនេះហើយគឺយើងញ៉ាំប៉មគឺយើងញ៉ាំមួយថ្ងៃមួយផ្លែបានហើយចាស់កុំច្រើនពេកទី2នោះគឺផ្លែដូងទឹកដូងត្រូវបានរៀបលំដាប់ទី2ក្នុងក្រុមសាជាតិរាវបរិសុទ្ធបន្ទាប់ពីទឹកស្អាតទឹកដូងជួយបន្ថយបញ្ហាអំពីផ្លូវមូលនិងកំទេចបាក់តេរីចាស់ផ្លូវពោះវៀនថែមទៀតផងចាស់គឺដូងរបស់យើងនឹងគឺមានអត្ថប្រយោជន៍ណាស់មួយទៀតគឺចាស់ផ្លែល្ហុងទី3គឺល្ហុងទទួលទានល្ហុងទុំជាប្រចាំមានប្រសិទ្ធភាពរំញេចាស់រំញោចប្រព័ន្ធរំលាយអាហារបន្ថយរោគសញ្ញាពិបាករលាយឬក៏ព្យាបាលតូលីមួកមានប្រសិទ្ធភាពតែម្ដងចាស់ហើយជ្រីអាយផ្លែឈើម្យ៉ាងទៀតនោះគឺផ្លែចេកចាទី4នោះគឺផ្លែចេកផ្លែចេកគឺផ្ទុកយារួមគឺវាផ្ទុកការផន់ច្រឡំរបស់មនុស្សជាច្រើនការប៉ាត់ផ្លែចេកគឺជាផ្លែឈើដ៏យារួមផ្លែឈើមួយដ៏ល្អសម្រាប់អ្នកកើតជំងឺផ្លូវពោះវៀនព្រោះងាយរំលាយបំផុតអ្នកជំនាញការជីវជាតិចាត់ទុកថាទទួលទាននៅចេកមួយផ្លែក្នុងមួយថ្ងៃនឹងជួយបង្កើតធម្មពលសម្រាប់ប្រព័ន្ធរំលាយអាហារបានថែមទៀតផងចាស់គឺផ្លែចេករបស់យើងហ្នឹងគឺវាមានអត្ថប្រយោជន៍ជាច្រើនចាស់សូម្បីអ្នកមានបញ្ហាតូលីមួកញ៉ាំផ្លែចេកទៅគឺវាអាចជួយយើងហ្នឹងគឺបន្តបងមកស្រួលមែនទែនតែម្ដងចាស់ចាទាំង4ប្រភេទនេះហើយគឺជាអាហារដែលជួយចា
ចំពោះអ្នកដែលមានបញ្ហាឈឺក្រពះចា៎ពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា